ប earth... <cly> <cuclear wine room> ាទសូមក្រុមជំន ريب សួរបងប្អូនសប្បុរសជនទាំងអស់នៅនេះមានរឿងបន្តបានហើយខ្ញុំកំពុងធ្វើការផងដែរហើយដំណឹងអំពីស្រុកខ្មែរមកហើយបងប្អូនទាំងអស់គ្នាក៏បានតាមដានទូរសនា Channel របស់ពុទ្ធអំពីមីងពុទ្ធគាត់កំពុងតែឈឺហើយក៏បានយកទៅមិនទី8ត្រូវការថវិកា4000ដុល្លារនោះបាទហើយ ពេតគឺថាធានាថានឹងមើលជាប៉ុន្តែបានយកទៅពេតហើយមិនតបពីបានកាត់រាមជើងខ្លះខ្លះចឹងទៅក៏ហូឈាមបាទហើយពេតនោះក៏អត់ទៅទទួលនៅការខុសត្រូវទេបញ្ជូនទៅពេតធំតាទេទៀតហើយក៏ពេតធំតាទេទៀតក៏អឺមិនទទួលទេដោយសារនេះគឺជាការហោះពេលទៅហើយដោយសារឈាម វាហ uh, ោច្រើនពេកហើយមួយទៀតគេពិនិត្យមើលតើឃើញថាជាតិពុលវាបានឆ្លងចូលទៅក្នុងបេះដងទៅហើយបាទហើយគាត់មានសភាពខ្សោយមែនតើគូអាណិតអសូរទៅដល់គាត់ទៅបាទហើយនេះជាដំណឹងជាបន្តបានខ្សោយទៅខ្សោយទៅហើយក៏នៅក្នុងវេលម៉ោងជាង6បើយើងនៅសហរដ្ឋអាមេរិកគឺម៉ោង6ព្រឹកបាទនៅនោះ មក6ល្ងាចជាងបាទគាត់ក៏បានលាចាកលោកនេះទៅហើយបាទមានគួឲ្យមានការសោកស្ដាយមែនតែនចំពោះការបាត់បង់នៅសាច់ញាតិដូចជាទីស្រឡាញ់របស់ពុទ្ធៈហើយចឹងឥឡូវនេះក៏ពុទ្ធៈបានរំរ언ខ្ចីឡានបងថ្លៃបានធ្វើដំណើរទៅតកៅទាំងយប់បាទតើបីទៅប្ររពនៅកម្មវិធីបុណ្យសពរបស់ពុទ្ធៈ នៃនេះខ្ញុំបាទ মাই កម៉ុកឬកមកចំអងរបស់នៅក្នុងសហរដ្ឋអាមេរិកទីក្រុងឆាលតដែលទទួលបន្ទុកនៅក្នុងការសម្រួលកិច្ចការនៅក្នុងសហរដ្ឋអាមេរិកដើម្បីជួយទៅដល់បងប្អូនឲ្យបានជួបទៅពុទ្ធ័និងពុវត្តនៅឯស្រុកខ្មែរនិងបានអ្នកបងណថាវិការចែករំលែកនៅសេចក្តីសុខទៅដល់ប្រជាគាត់បាទក៏សូមជម្រាបដំណឹងទៅដល់បងប្អូនទាំងអស់គ្នាឲ្យបានជ្រាបជាដំណឹងទៀងបាទ ហើយរឿងរ៉ាវបងប្អូនក៏បានតាមដានទស្សនាសាច់រឿងយ៉ាងច្រើននៅក្នុងសកម្មភាពផ្សេងផ្សេងរបស់ពុវត្តិហើយនិងពុតៈហើយព្រមទាំងបងប្អូនដែលរស់នៅក្នុងសហរដ្ឋអាមេរិកក៏ខលខ្ញុំឬក៏ខលពុវត្តិពុតៈផ្ទាល់ដែលត្រូវការក្នុងការប្រពៃញនៅบนកសល់ទាំងអស់នេះជួយចែករំលែក នៅសេចក្តីសុខទាំងអស់នេះទៅដល់អ្នកក្រីក្រនិងឯស្រុកខ្មែរគាត់ក៏បានខលឲ្យគាត់ដំណ្នាក់ដំណងដើម្បីឲ្យពុតនិងពវុតជួយសម្រួលនៅកិច្ចការទាំងអស់នេះគាត់បានដើរធ្វើបន់ធ្វើទៀនជាមួយដែរបាទឃើញថាសកម្មភាពគាត់គឺមាននៅសេចក្តីល្អច្រើននិងគុណសម្បត្តិយ៉ាងច្រើនហើយនៅក្នុងគណៈនេះផងដែរបាទហើយបាទមៃក្រូមកឬក៏មកសំអងក៏ខំអស់ពីលទ្ធភាពហើយនឹងចូលរួម ព្រមឡើងនៅសក្តិតុបព្រមទាំងមានការសອບស្តាយជាក្រៃលែងចំពោះការបាត់បង់មីងរបស់ពុទ្ធៈនេះគឺជំងឺនេះឈឺមិនយូរទេបាទមុតនៅបណ្ឡារិស័យគឺបណ្ឡានោះវាងាប់ទៀតការតែពឹសបាទតែបន្តិចទេហើយខ្ញុំក៏អត់ដឹងពុទ្ធៈក៏អត់ដឹងថាជាធម្មតាហើយក៏បាន២អាទិត្យក្រោយមកបងប្អូនគឺថាคลายរលួយជាងអស់ខ្ញុំ ខ្ញុំហ៊ានដាក់នៅខ្សែវីដេអូនេះទេបាទដោយសារមើលទៅគួរឲ្យខ្លាចនិងអាណិតគាត់ទៀតហើយគាត់ក៏មិនជាអ្នកទូតធាអីដែរបាទប្តីគាត់ក៏បានស្លាប់ទៅហើយមានកូន៤នាក់ដែលទទួលបន្ទុកនិងខ្ជិលលុយអង្ការជិពាក់ឲ្យគាត់ក៏នោះនៅដោយសារម្ដាយសុភាពចិញ្ចឹមដែរបាទហើយចឹងបាទគួរឲ្យសរណោះគាត់មែនតើព្រោះខ្ញុំក៏អាចបានដឹងសាច់រឿងលំអិតដែរ តើតាពេលនេះដែលគាត់បានលាចាក់លោកតើឲ្យទើបសុភាប្រាប់ខ្ញុំបើសិនជាប្រាប់ខ្ញុំខ្ញុំនឹងជួយផ្សព្វផ្សាយដើម្បីជួយឧបត្ថម្ភនៅថ្នាក់វិការខ្លះខ្លះទៅដល់គាត់គាត់នោះនៅដោយពុំមានប្រជាចំណូលទេកំសត់ណារឿងគាត់គឺវែងឆ្ងាយហើយកំសត់ទៀតផងបាទហើយគាត់ជាមនុស្សត្រង់ហើយស្លូតមែនទែនបាទគាត់អត់ដែរចេះរੋរឿងណាណាហើយស្លូត ឯកូនគាត់ទាំងអស់គ្នាក៏អត់មានធរវិការដើម្បីបញ្ជូនទៅសាលារៀនគឺកូនគាត់ទាំង4នាក់បាទសិតតែនេះអត់ចេះនៅអសទាំងអស់បាទហើយបងប្អូនទាំងអស់គ្នាបាទនឹងឲ្យចង់ជួយរំលែកនៅសេចក្តីទុក្ខនៅក្នុងគោកនេះក្រៃលែងនេះនឹងជួយទៅឧបត្ថម្ភដល់កូនក្ដីនឹងសុកស្ដាយនឹងការសោកស្ដាយជូនបងប្អូនទាំងអស់គ្នាលីបខមមិននៅក្នុងវីដេអូពុត hay ខាងនេះក៏បានដែរឬមួយក៏បងប្អូនអាចទំនាក់ទំនងទៅគាត់បានក៏សូមទំនាក់ទំនងមកម៉ាត់មកកឬក៏ tag ទៅគាត់បាទដើម្បីផ្ដល់នៅកម្លាំងចិត្តក្នុងការបាត់បង់ញាតទៅជាទីស្រឡាញ់ឃើញគាត់ដើរឲ្យរវើកបាទហើយខ្ញុំក៏មាននឹកស្មានថាមានបញ្ហានេះកើតឡើងដែរបាទប៉ុន្តែយើងកើតជាមួយដៃ DB នេះបងនៅក្នុងសហរដ្ឋអាមេរិកអាចជួយបានខ្លះខ្លះហ្នឹងហើយស្រមួលក្នុងកិច្ចការទាំងអស់នេះ បាទបាទស្រួលប៉ុន្តែនៅស្រុកខ្មែរពេតក៏អត់ដឹងឯណាឯណីដែរបាទធនីរ៉ាប់រងធ្វើហើយក៏មិនមានទំនួលខុសត្រូវក្នុងការធ្វើក៏អត់ដឹងថាត្រូវធ្វើនេះតើវាមានលទ្ធផលដូចម្ដេចដូចជាឈាមអញ្ចឹងយើងត្រូវរោគឈាមក្នុងទឹកមុនមុនយើងកាត់ប៉ុន្តែនេះខ្វះឈាមវាហូរឈាមវាខុសអស់ពីខ្លួនគាត់ហើយនឹងពឹសចូលទៅក្នុងឈាមនោះផងដែរមិនដឹងថាប្រដាប់កាត់នោះយ៉ាងម៉េច ក៏មានបញ្ហាធ្វើឲ្យគាត់ស្លាប់យ៉ាងឆាប់រហ័សបាទគូឲ្យសោកស្តាយណាស់ហើយខ្ញុំបាទពុំមាននៅអវ័យដើម្បីជួយគាត់ទេមានតែទឹកចិត្តជួយសបស្រាយទៅដល់ពុទ្ធឥឡូវនេះបានធ្វើដំណើរទៅទាំងជົບហើយហើយយើងនឹងដឹងដំណឹងអំពីគាត់សូមបងប្អូនទទួលស្គាល់ទូសនានៅ ដំណើរថ្មីថ្មីអំពី channel របស់ពុទ្ធឬក៏ពុវត្តឬក៏ channel របស់ខ្ញុំហើយនឹងឃើញនៅការចែកចាយនៅកម្មវិធីប៉ុនសော့នេះក៏សូមសំដែងនឹងការអរគុណចំពោះបងប្អូនសឧបរជនទាំងអស់ដែលតែតាំងដែលយកចិត្តទុដាក់ចំពោះពុទ្ធហើយនឹងពុវត្តហើយនឹងឥឡូវនេះមានអសនហើយបងប្អូនទាំងអស់គ្នាក៏ជួយផ្ដល់ឧបត្ថម្ភនិងផ្ដល់កម្លាំងចិត្តដូចជា គ្រូសានិគីដួងជាដើមបានផ្សាយថាពិការមកជាបន្តបន្តនឹងបងប្អូនសឧបរជនអ្នកគ្នាផងដែរបានផ្សាយមកនៅថាពិការបន្តបន្តដើម្បីជួយទៅដល់ពុទ្ធបាទហើយគាត់ជួយកិច្ចការយើងច្រើនណាស់យើងគាត់មិនដឹងថាធ្វើយ៉ាងម៉េចដែរបើអត់មានអ្នកណាដែលយើងគួរជឿជាក់បន្តែបានគាត់នឹងជាមនុស្សស្មោះត្រង់ណាស់ហើយយើងអាចមានថាពិការបន្តជួយតាមរយៈ ខ្ញុំក្ញុំក្តីតាមរយៈគាត់ផ្ទាល់ក្តីនឹងដូចតែគ្នាទេបាទហើយក៏បានជួយទៅដល់អ្នកក្រីក្រដែលលំបាកយើងដឹងថាជីវិតនេះมันអាចរៀបរយបានបើខ្ញុំអង្គុយនិយាយមួយម៉ោងពីរម៉ោងមួយថ្ងៃពីរថ្ងៃ10ឆ្នាំมันអស់ពួកក្រីក្រຕົកនេះច្រើនខ្ញុំគ្រាន់តែរំលឹកបន្តិចម្ដិចសង្ខេបសង្ខេបប៉ុណ្ណោះបាទយើងបានអស់ពេលហើយចូលទៅធ្វើការវិញ បាទថ្ងៃក៏សូមថ្លែងអំណរគុណម្ដងហើយម្ដងទៀតបាទបងប្អូនសឧបរជុននិងទស្សនវិកជនទាំងអស់បងប្អូនឃើញខ្សែវីដេអូនេះក៏សូមជួយចែករំលែកដើម្បីបានផ្ដល់ដំណឹងនេះបានសុខស្ងាយនិងទូលំទូលាយបាទ Channel ខ្ញុំតូចសប្បាយអត់ស្ូវបានទៅឆ្ងាយទេបាទយើងខ្ញុំបាទក៏សូមគោរពលានិងថ្លែងអំណរគុណបាទរកកំហុសឆ្គងក៏សូមអបអៀស្ស្រ័យបាទ